គាត់ជាសត្វសំណក់មួយក្បាលវាកាត់ប្រទុយវាប្រឡែងចោលវត្តទៅណាកុំទៅខលប្រាប់បងប្អូនម្ដងទៀតហ្នឹងហើយតែប្រាប់ម្ដងទៀតឲ្យចាន់ហាឲ្យកុំឈឺចាប់គេពេលគេវាយប្រហាមកកុំឈឺចាប់ផ្កាយបីទឹកថ្លាគឺជារបស់មនុស្សរបស់ពួកក្រុមចោលលក់ក្បាលបាត់ទៅហើយសម្ដីចុងក្រោយរបស់ខ្ញុំណាហើយកុំយកពាក្យនោះមកទៀតខ្ញុំប្លុកចោលណាហ្នឹងហើយខ្ញុំប្លុកចោលខ្ញុំតាមបីរត់ទៀតអូខេតាអញ្ចឹងយើងចាប់ដើមតែម្ដងទៅបងប្អូនចូលមករៀនច្រើនតិចហើយអញ្ចឹងនឹងជាបឋមគណៈសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងបណ្ដាញ YouTube ក៏ដូចជាបណ្ដាញ Facebook ហើយក៏សូមកាត់ជាស្រ័យអភ័យទោសបងប្អូនដែលសារតែមករយៈនេះភេករបស់ពួកយើងខ្ញុំរៀងមានបញ្ហាបន្តិចអញ្ចឹងហើយសូមឲ្យបងប្អូនជួយ follow ណាជួយ follow ឲ្យបានច្រើនទៀតដល់ភេកទូទូសលេងអ្នកសកាខ្មែរអមតៈទី1ទី2ហើយទី4ណានៅដែនពេលនៅលើវេហាហ្នឹងអត់តន់យកមកគ្រប់គ្រងវិញបានទេអញ្ចឹងដែលភេកថ្មីដែលពួកយើងកំពុងតែផ្សាយសប្តាហ៍នេះសូមបងប្អូនជួយ follow ផងដើម្បីឲ្យពួកយើងមានឱកាសបានចូលរួមចែកមតិនិយាយនឹងការពិតនៅក្នុងសង្គមខ្មែរយើងចា៎និយាយថាភេកទាំងណាបើសិនជាខោនបងបេសាយគេឲ្យវិញណាក៏យើងពិបាកនឹងគេចូលដែរព្រោះឲ្យគេដកឈ្មោះចេញអស់ហើយហ្នឹងលែអស់ហើយហ្នឹងចូលអត់បានទេដូចផ្ទះមួយចឹងណាផ្ទះមួយចឹងមនុស្សចេញអស់ហើយហ្នឹងចាក់សោចឹងហ្នឹងហើយយើងចូលមិនកើតចូលអត់កើតទេអឺស៊ីនិចមកយ៉ាអូនស្រីស្រីនិចទូស៊ីនិចចឹងណាស៊ីនិចមកយ៉ាសុខភាពបងឯងអូនឬសូថាមានគ្រោះថ្នាក់ចរាចរណ៍មានអីហ្នឹងមិនហើយសុខទុក្ខយ៉ាងណាដែរអូនណាសុខភាពលក្ខេណាទាវចាជម្រាបសួរបងមកពីអូស្ត្រាលីចាជម្រាបសួរស៊ីនឿនស៊ីនចាលេអូស្ត្រាលីនួនណាស៊ីនួនស៊ីនណាបងជូនពរឲ្យអូនឆាប់មានសុខភាពល្អប្រសើរណាសេនិចណាទូសេនិចណាជូនពរឲ្យឆាប់មានសុខភាពល្អប្រសើរឡើងវិញសុខភាពល្អណាថាម៉េចសុខភាពល្អនឹងសំណាងល្អសុខភាពល្អសំណាងល្អអូខេយ៉ាអូខេឥឡូវនេះខ្ញុំចាប់ផ្ដើមយកវីដេអូនេះចេញមកតែម្ដងដើម្បីចាក់បង្ហាញជូនបងប្អូនស្ដាប់បងសូហ្វីកុំបារម្ភខ្លាចកើនអាយុព្រោះសម្រាប់បងស្រីគឺងុំដូចបាយខ្ញុំអញ្ចឹងគឺនៅតែក្មេងដដែលអរគុណបងស្រីទាំងពីរចាអរគុណលោកគ្នាអរគុណបងប្អូនដែលតែងតែគាំទ្រសកសុទ្ធអេសាស៊ីមគូហាន់ចាដែលតែងតែគាំទ្រមកដល់ក្រុមការងារទូទួសម្លេងមនសការខ្មែរអមតៈទាំង6នាក់របស់ពួកយើងខ្ញុំតែតែងតែចេញបញ្ចេញមតិនិងនាំយកនៅការពិតណាបង្ហាញអំពីតត្តភាពពិតនៅក្នុងសង្គមខ្មែរហើយពួកយើងគឺជាអ្នកដែលថានិយាយចំនួនឲ្យបងប្អូនខ្មែរនៅក្នុងស្រុកដែលគាត់មិនអាចនិយាយបានគឺពួកយើងនឹងហើយដែលអាចនិយាយបានចំនួនឲ្យពួកគាត់ជួយបន្ធូរនឹងការឈឺចាប់ជូនពួកគាត់យើងយកការពិតមកនិយាយប្រាប់បងប្អូនចាសួស្ដីបងសម្បត្តិសួស្ដីបងអញសម្បត្តិចាសួស្ដីនួនស្រីចាសួស្ដីអូខេចឹងខ្ញុំចាប់ដើមចាក់ជូនបងប្អូនស្ដាប់ហើយរួចហើយមូលហេតុនេះបានខ្ញុំយកអាវីដេអូទី1នេះមកចាក់ជូនបងប្អូនស្ដាប់ដើម្បីចូលវីដេអូទី2ឲ្យដឹងថាមូលហេតុអីបានគេនាំគ្នាណាស់និយាយតាក់តងនឹងប្រពន្ធហ៊ុនម៉ាណែតហើយមូលហេតុដែលធ្វើឲ្យអាម៉ាណែតនេះវាចេញមកការពារប្រពន្ធវាចាទើបខ្ញុំយកវីដេអូទី1នេះមកចាក់ជូនបងប្អូនស្ដាប់អញ្ចឹងបងប្អូនចូលរួមស្ដាប់ទាំងអស់គ្នាចាមន្ត្រីអគ្គនាយកដ្ឋានកយជាច្រើនអ្នកបានទម្លាយថាអគ្គនាយកនៃអគ្គនាយកដ្ឋានកយនឹងរដ្ឋកោកម្ពុជាលោកគុណញឹមបានសូកប៉ាន់អ្នកស្រីពេជ្រច័ន្ទមុនីភរិយារបស់លោកហ៊ុនម៉ាណែតសូមពន្យាពេលចូលនិវត្តន៍ដល់ទៅឆ្នាំ2028បន្ទាប់ពីលោកត្រូវបានលោកហ៊ុនសែនកំណត់ឲ្យចូលនិវត្តន៍នៅឆ្នាំ2025ខាងមុខនេះប្រពន្ធដដែលបញ្ជាក់ថាមន្ត្រីកយផ្សេងទៀតក៏បានស្នើសុំពន្យាពេលចូលនិវត្តន៍នេះដែរតែធ្វើឡើងតាមរយៈលោកគុណញឹមដែលជាហេតុធ្វើឲ្យលោកមេកយកម្ពុជារូបនេះអាចប្រមូលលុយបានប្រមាណជា50លានដុល្លារអាមេរិកត្រឹមតែរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះតែប៉ុណ្ណោះមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានកយនឹងរដ្ឋកោកម្ពុជាបានផ្ញើលិខិតមួយទៅកាន់សារព័ត៌មាន The Cambodia Daily ដែលបានរៀបរាប់នៅក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះនៅថ្ងៃនេះថាលោកគុណញឹមកំពុងប្រព្រឹត្តអំពើពុករលួយដោយការប្រមូលលុយដែលមានចំនួនប្រមាណជា50លានដុល្លារអាមេរិកត្រឹមតែរយៈពេលប្រមាណសប្តាហ៍តែប៉ុណ្ណោះក្រោមរូបភាពធ្វើកំណែទម្រង់ផ្លាស់ប្តូរមន្ត្រីក្នុងអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាដោយការពន្យាអាយុចូលនិវត្តន៍និងការផ្លាស់ប្តូរមន្ត្រីកយពីប៉ុស្តិ៍មួយទៅប៉ុស្តិ៍មួយផ្សេងទៀតនៅទូទាំងប្រទេសសប្តាហ៍នេះ
មន្ត្រីអគ្គនាយកដ្ឋានគយដដែលបានលើកឡើងថាមន្ត្រីនៅក្នុងអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាដែលបានសុកប៉ាន់លោកគុណញឹមពុនជាពេជ្រនិវត្តនឹងផ្លាស់ប្ដូរប៉ុស្តិ៍ប្រចាំការមានចំនួនដល់ទៅ150នាក់ខណៈមន្ត្រីគយប្រមាណជា300នាក់ផ្សេងទៀតក៏កំពុងត្រៀមសុកប៉ាន់លុយទៅលើលោកគុណញឹមដើម្បីផ្លាស់ប្ដូរប៉ុស្តិ៍របស់ពួកគេដែរប្រពន្ធដដែលអះអាងថាករណីជាក់ស្ដែងលោកគុណញឹមបានដំឡើងឋានៈលោកកើតសុធារាពីប្រធានគយឆ្លាតនៅទូទាំងប្រទេសឲ្យទៅជាអគ្គនាយករងនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាប៉ុន្តែគាត់បានដំឡើងឋានៈមេកុយសាខាខេត្តបទីមានជ័យលោកនូស៊ីថាឲ្យមកកាន់តំណែងជាប្រធានកុយចល័តនៅទូទាំងប្រទេសជំនួសវិញដែលគេដឹងថាលោកគុណញឹមបានទទួលសំណូកពីលោកនូស៊ីថាប្រមាណជា4លានដុល្លារអាមេរិកខណៈតំណែងមេកុយសាខាខេត្តបទីមានជ័យកំពុងរក្សាទុកឲ្យនៅទំនេរដើម្បីរងចាំអ្នកហ៊ានដេញថ្លៃចូលកាន់តំណែងនេះមន្ត្រីកុយដដែលបញ្ជាក់ថាភារកិច្ចអូខេMike May សូមចាក់តាប៉ុណ្្នឹងហើយហើយចូលយកវីដេអូទី2ហ្មងអានឹងដើមហេតុដែលវាមានពាក់ព័ន្ធជាមួយនៅវីដេអូទី2ណាហ្នឹងហើយមូលហេតុអីបានគេចេញមករីគុណហើយមានកើតឡើងនៅអំពើពុករលួយជាមួយនឹងនាងស្អីឈ្មោះនាងមាសមនីដែលត្រូវជាប្រពន្ធរបស់ម៉ណែតហ្នឹងហើយដែលកំពុងទទួលរងនៅការរីគុណចាហ្នឹងតាក់ទងនឹងវីដេអូហ្នឹងអញ្ចឹងបើសូហ្វីចាប់ដើមទៅ Mike May ជួយយកវីដេអូទី1ទៀតអានឹងឯងបងប្អូនអឺពួកយើងបាននិយាយរាប់ឆ្នាំមកហើយហើយការរស់នៅរបស់បងប្អូនក៏ដឹងដូចគ្នាអញ្ចឹងគេអត់ដែរណាក្រុមចៅដឹកនាំនេះគឺតបគេពួកគេគ្នាគេនឹងឯងគេគ្រប់គ្រងអឺដូចខ្ញុំបាននិយាយអញ្ចឹងឯងជួយអញជួយឯងគ្រប់ស្ថាប័នទាំងអស់តាំងពីមន្ត្រីបរិយរាជការតាហ៊ានកន្លែងណាដែលត្រូវប៉ាន់កន្លែងខ្មែរហៅកន្លែងខ្លាញ់កន្លែងខ្លាញ់ណាគឺតំណែងទាំងអស់ហ្នឹងគឺកន្លែងទាំងអស់ហ្នឹងគឺគេលក់កន្លែងហ្នឹងឧទាហរណ៍ប្រហែល10000កយចូលគាត់កយប្រហែល10000ដល់ទៅគេចូលធ្វើការកន្លែងកយអញ្ចឹងគេយកអាតំណែងកយដែលជាការងាររបស់រដ្ឋហ្នឹងគេមិនដែលបង្កើតជាកិច្ចការរបស់រដ្ឋទេគឺគេធ្វើការដើម្បីតែបងពុករលួយនៅក្នុងហ្នឹងរកខវិការចូលក្នុងហបៅរបស់គេឧទាហរណ៍ជាក់ស្ដែងមួយដែលប្រពន្ធកយគាត់បានប្រាប់ខ្ញុំនៅរាប់ឆ្នាំហើយតែខ្ញុំចាប់អត់ភ្លេចបាននិយាយជារឿងនៅតាមផ្លូវប៉ោយប៉ែតចូលមកហ្នឹងហើយគឺគេកំណត់ថាឥឡូវក្នុងមួយថ្ងៃត្រូវឲ្យកយទាំងអស់ហ្នឹងត្រូវរកចំណូលចូលខ្ញុំឧទាហរណ៍ណាចូលរកចំណូលចូលក្នុងមួយថ្ងៃ10000មួយថ្ងៃ10000យកទៅឲ្យមេគេកំណត់ទេមួយថ្ងៃត្រូវតែយក10000យកទៅឲ្យមេហើយដល់ទៅពួកកយទៅធ្វើការហ្នឹងគឺគាត់រឹតបន្តឹងហើយហើយអាការទាពុនកយពុនហ្នឹងមិនមែនទាបានពីអាធំធំទេអាឡានធំធំសិតតែពួកអាអុកញ៉ាសិពួកធំធំបនសាក់កាយខ្សែស្រឡាយគេហ្នឹងដឹកចូលមកអត់កាត់ពុនទេប៉ុន្តែអាកយហ្នឹងវាទាពុនតាកប៉ិចកប៉ុកណែអានេះរ៉ូស៊ីកប៉ិចកប៉ុកទូចកាច់អូអាទាលក់អីកប៉ិចកប៉ុកណាខំប្រឹងចម្រិតរឹកគ្នាចឹងទៅដើម្បីយកលុយយកទៅឲ្យមេមេកំណត់ក្នុងមួយថ្ងៃឧទាហរណ៍10000អញ្ចឹងគេត្រូវទីឲ្យបានលើស10000ហ្នឹងអា10000យកទៅឲ្យមេទៅហើយនឹងអាសល់កតុយឬក៏ប្រមាណហ្នឹងយកចែកគ្នាគយគេហ្នឹងអញ្ចឹងអាការតែគេចូលកិច្ចការរបស់កិច្ចការគយហ្នឹងវាមានអាស៊ីសំណោកតតគ្នាគេរស់នឹងកន្លែងហ្នឹងអញ្ចឹងអ្នកដូចបែកមិញនិយាយមិញណាគេជិតគេទីពុនលុំញឹមហ្នឹងគេណាហ្នឹងហើយដល់ពេលអាត្រែថៃអត់អាត្រែទេគឺសំពយាអាត្រែពួកអីអាមន់វាពងនៅលើស្រូវមន់វាពងលើស្រូវអញ្ចឹងវាមិនអាចចោះចេញពីអាចម្រុំស្រូវនឹងបាអាចង្រុកស្រូវនឹងបាវិញទេពួកអីណាគឺអញ្ចឹងវាត្រូវតែសំបន្តទៅទៀតទោះទីជាថាគេកាត់ពុនប្រមាណទាពុនក្នុងមួយថ្ងៃប្រមាណថ្ងៃបានប្រមាណលានក៏ដោយប៉ុន្តែថាគេស៊ីប្រមាណលានទៅលើនឹងទៀតឧទាហរណ៍ឥឡូវគេកាត់ពុនឲ្យជូនរដ្ឋចឹង50លានប៉ុន្តែវាមិនមែនតែ50លានទេវាអាចបាន60លានយ៉ាងទៅអា50លានចូលនឹងរដ្ឋអា10លានទៀតចូលនឹងកប៉ាល់ឯកជនអញ្ចឹងហើយបានគេសុកចិត្តចំណាយរាប់លានណាទៅប្រឲ្យប្រពន្ធកដោស៊ីសឲ្យកាត់ខាកដោអញ្ចឹងណាសុកប៉ាន់ណាសុកប៉ាន់ប្រពន្ធអានេះដឹងណាស់ដើម្បីបន្តតំណែងហ្នឹងទៅបន្តទៅទៀតព្រោះអីមន់វាពងលើអាចង្រុកស្រូវហ្នឹងវាអត់អាចចុះមកវិញទេពីព្រោះអាក្រុមកំពូតមន់ហ្នឹងវាច្រាស់វាច្រំកដាលដើមទ្រូងហ្នឹងវាងាយស្រួលនឹងអញ្ចឹងវាអត់ចុះទេអញ្ចឹងណាអាក្រុមចៅខ្ញុំបាននិយាយប្រហែលឃ្លីបហើយកាលហ៊ុនសែនដឹកនាំណាវាបង្កើតអំពើពុករលួយដូចគ្នាវាកាប់ព្រៃវាអនុញ្ញាតឲ្យគេកាប់ព្រៃលក់អរ៉ែលក់អ្វីសពបែបយ៉ាងលក់ភ្នំសពបែបយ៉ាងផ្ោះយកលុយទៅឲ្យវាអាហ្នឹងរឿងអើផ្សេងទៅលុយរាប់កោតយ៉ាងទៅឥឡូវឡើងមកអាកូនព្រោះអាកូនក៏មានលុយដែរប៉ុន្តែវាមិនទាន់សម្បូរដូចឪវាឲ្យសារវាទៅបញ្ចូលការអំណាច
អញ្ចឹងអាកូនវាឡើងមកវាស៊ីសំណូកបន្តទៅទៀតវាពុកកលួយបន្តទៀតដើម្បីតែរកលុយចូលក្នុងហោប៉ៅរបស់វានេះគឺជាក្រុមចោរដឹកនាំគឺវាអញ្ចឹងឯងវាអត់ចម្លែកទេចាអឺមិញខ្ញុំបានមុននឹងខ្ញុំបានចាក់វីដេអូជូនបងប្អូនស្ដាប់ហើយតាក់ទងនឹងរឿងមន្ត្រីគុយបើយើងនិយាយរឿងអំពើពុករួយនៅក្នុងសង្គមខ្មែរនឹងវាមិនអាលួយធម្មតាវារលួយស្អុយលឹះកំរួងទៅទៀតណាដល់ឥឡូវវាមិនធ្វើអើញដល់ទៅពេលហើយវាប្រងធ្វើការនឹងប្រងធ្វើការតចោមកឈូសហ្មងក៏អីហ្នឹងមើលទៅវាធ្វើតចោមកឈូសសុំថែមតិចមិនខ្មែងបើនៅស្រុកគេនេះវិញបងប្អូនណាគេចៃប្រាក់ខែចៃប្រាក់ខែរត់គេបន់ឲ្យតាត្រែតងាងគេយកពេលលមលមហែអារម្មណ៍ដើរលេងតែអីសោះបែបចឹងគេមិននឹកមិនចម្រិញការងារទៀតចឹងទេតែបើសិនជាអ្នកខ្វល់ខ្លះគាត់អាត្រែតសូហ្វីមើលថា 10,000 អីគេគាត់សួរថា 10,000 ដុល្លារឬក៏ 10,000 រៀលសុំជួយបញ្ជាក់ផងនៅស្រុកខ្មែរគេចៃដុល្លារណាចានៅស្រុកខ្មែរគេចៃដុល្លារបងប្អូនរៀលរៀលពួកស៊ីពីគេមិនសូវចាយទេហ្នឹងគេនិយាយដុល្លារតែយើងក៏ប៉ិកប៉ុកទូតាតែនិយាយរៀលចាលីងហ្នឹងហើយបងមិនសាច់លីងខ្ញុំដាក់ចូលក្រុមហើយថ្ងៃចូលមកបងមិនសាច់គុណមនីងបងហ្នឹងហើយអញ្ចឹងនៅស្រុកគេនេះបងប្អូនណាអ្នកអាត្រែតទាំងអស់បនអោតាអាត្រែតទេដើម្បីតែយកពេលលំហែរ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 ំហែអារម្មណ៍ថាអញ្ចឹងណាហ្នឹងហើយពួកគេធ្វើការ20 30ឆ្នាំហើយគេចាយប្រាក់ខែអញ្ចឹងគេចង់អាត្រែតទាំងដើម្បីយកពេលវេលាទៅដើរវាកងទៅកន្លែងណាកន្លែងណាឬអ្នកខ្លះគាត់អាត្រែតហើយគាត់អប់សុខគាត់ចូលធ្វើការដូចជាប្រហែលម៉ោងប្រហែលម៉ោងថែមទៀតដើម្បីបានប្រាក់ខែបញ្ចូលបន្ថែមទៀតណាមិនមែនដូចស្រុកខ្មែរណាពួកអីអាការងារនៅប្រទេសខ្មែរហ្នឹងមន្ត្រីរាជការពួកធំធំអុកងាមមានបុណ្យនាមស័ក្តិមានផ្កាយពួកកយទាំងអស់ហ្នឹងណាគេអត់សំខាន់ទៅនឹងប្រាក់ខែទេគឺគេសំខាន់ទៅនឹងមុខរបរគេពុករលួយអញ្ចឹងហើយបានគេអត់ចង់អាត្រែតពេលណាគេអាត្រែតទៅអត់មានឱកាសមកពុករលួយបន្តទៅទៀតនេះហើយគឺក្រុមចោរដោយអាហ៊ុនសែនអញ្ចឹងណាហេតុអ្វីបានវាណាដឹកនាំ30 40ឆ្នាំតែឯងទោះចាស់ហើយញ័រចង់ងាប់បណ្ដោយទោះជាពលរដ្ឋមិនបោះឆ្នោតក៏ដោយហេតុអីបានវាចឹងបន្តទៀតដោយសារតែវាមានអំណាចហ្នឹងវាអាចលក់ទ្រព្យសម្បត្តិជាតិវាអាចសម្រាប់គេសម្រាប់ឯងណាវារស់ស្រួលណានឹងក្រុមគ្រួសារបាក់ពួករបស់វាអញ្ចឹងហើយបានវាអត់អាចទៅចង់ទៅអាត្រែតទេពេលណាវាអាត្រែតអ្វីដែលវាលក់ជាតិបានផ្លន់ជាតិបានណាអញ្ចឹងវានឹងអាចទាំងបាត់បង់ត្រឡប់ទៅវិញវាបាត់លុយវាត្រែតវាបាត់លុយតាត្រែតវាបាត់លុយយល់ចាំអូខេខ្ញុំសូមចូលរួមមតិជាមួយនឹងការលើកឡើងរបស់សូហ្វីចាជំរាបសួរណាមីងចាខ្ញុំសូមចូលរួមមតិជាមួយនឹងសូហ្វីអ្វីដែលសូហ្វីបានលើកឡើងតាក់ទងនឹងពួកគួយសូមពុនយានៃការចូលនិវត្តគេអត់ព្រមចូលនិវត្តទេដោយសារតែកន្លែងដែលគេទិញហ្នឹងគេចំណាយលុយច្រើនដោយសារកាអីនេះគឺជាអំពើពុករលួយហើយពីមុនគេតាក់ទងជាមួយនឹងប្រពន្ធហ៊ុនសែនគឺមីកជ្រូកប៊ុនរ៉ានីឥឡូវនេះដោយសារតែហ៊ុនសែនឈប់ធ្វើជានាយករដ្ឋមន្ត្រីទៅធ្វើជាប្រធានព្រឹទ្ធសភាវិញហើយអាចបានឮបានវិលកូនវាឥឡូវអញ្ចឹងគេតាក់ទងជាមួយនឹងប្រពន្ធរបស់ហ៊ុនម៉ាណែតហ្នឹងអាកូនអីគាត់បើហើយវាថាលេខដឹកម៉ែតលេខដឹកម៉ែតទៅជាប់មាត់មកនៅលេខដឹកម៉ែតនោះហ្នឹងហ្នឹងហើយនាងឯងនាងស្អីចាន់មនីនាងចាន់មនីមាសចាន់មនីហ្នឹងតែត្រូវជាកូនរបស់មាសស្អីគេនោះចាក់សុស្រីបងចណាខេមចាក់សុស្រីមុខបុពាសុស្រីហ៊ីលយូសុស្រីចាក់អ្នកមកក្រៅចាក់ជំរាបសួរឲ្យបើនិយាយអំពីអំពើពុករលួយនៅស្រុកខ្មែរនេះមិនមានត្រឹមតែកុយណាប៉ុន្តែកុយគឺជាកន្លែងខ្លាញ់គឺជាកន្លែងសម្បុកលុយនៅស្រុកខ្មែរនេះណាអ្នកណាបានចូលទៅកយដូចចូលទៅកន្លែងថាគេហៅដូចមន់ពងលើស្រូវអញ្ចឹងបើចង់អត់មានពេលធ្វើការគឺអត់ចង់បញ្ឈប់នៅគឺថាទួលនីតិរបស់ខ្លួនពីទីកន្លែងហ្នឹងទេមិនថាកយមិនថាធ្វើការនៅប៉លីសព្រំដែនអាប៉លីសប៉ោះណាអាប៉លីសចាំយកលុយអាហ្នឹងគេមិនហៅប៉លីសទេគេហៅកយកយច្រកព្រំដែនហ្នឹងគេមិនហៅប៉លីសឯងកយច្រកព្រំដែនឬក៏ធ្វើការនៅកន្លែងក្រសួងហិរញ្ញវត្ថុអីចឹងណាគឺសឹងតែកន្លែងខ្លាញ់ខ្លាញ់គឺពួកហ្នឹងវាអត់ចេះចាស់ទេពួកហ្នឹងនៅក្មេងរហូតពួកគេពយាកំណើតគេពយាកំណើតពួកអ្នកធ្វើការនៅក្រសួងហិរញ្ញវត្ថុអត់ចេះចាស់ទេបងប្អូនអាហ្នឹងខ្ញុំឮអ្នកស្រុកខ្មែរគេនិយាយគេថាពួកធ្វើការនៅកន្លែងក្រសួងហិរញ្ញវត្ថុណាពីសពពួកកយអត់ចាស់ឯពួកនឹងគឺអាយុគេនៅវែងចឹងគេពយាជាប់រហូតគេផឹកឆ្នាំពយាកំណើតធ្វើមិនឲ្យអញពយាអញពយាពេលវេលាពយារយៈពេលនៃធ្វើការនឹងគេធ្វើរហូតដល់ស្លាប់ហ្មង
ខ្ញុំនិយាយឲ្យច្បាស់គេធ្វើរហូតគេចូលក្តាមមឈូសហ្មងអានេះគឺកើតចេញពីអំពើពុករលួយកើតចេញអំពីអំពើពុករលួយគូរលួយនោះមិនមែនរលួយធម្មតាគូស្អុយរលួយលើកកម្រងទៅទៀតដែលកំពុងកើតមានហើយឥឡូវនេះទៀតខ្ញុំបានឃើញម៉ណែតដោយសារតែឃើញណាដោយសារតែគេមានភ័ស្តុតាងគេយកមកនិយាយថាណែគុនញឹមហ្នឹងគេថាតាក់តងជាមួយនឹងរឿងប្រពន្ធរបស់ហ៊ុនម៉ាណែតហ្នឹងណានាងច័ន្ទមនីហ្នឹងមាសច័ន្ទមនីហ្នឹងឥឡូវនេះគេយកមកនិយាយណាថាដោយសារតែតាក់តងមួយនាងហ្នឹងហើយដើម្បីបន្តពយាហ្នឹងឥឡូវហ្នឹងមិនណែតណាហ៊ុនម៉ាណែតនេះលេខដឹកណែតហ្នឹងគេកើតទុកមិនសុខចិត្តនៅពេលដែលគេយករឿងហ្នឹងមកនិយាយគេឈឺចាប់គេចេញមកការពារប្រពន្ធគេបើចឹងខ្ញុំចង់ចាក់សម្លេងនេះជូនបងប្អូនស្ដាប់ឲ្យយើងចូលរួមបញ្ចេញមតិទាំងអស់គ្នាតើវាពេលវេទកាមួយហ្នឹងពូជវាស័កសមនឹងយកមកនិយាយរឿងក្នុងរឿងក្រុមគ្រួសារបញ្ហាពលរដ្ឋបញ្ហាប្រទេសជាតិវាអត់យកមកនិយាយទេណាបែរជាវាចេញមកការពារប្រពន្ធវាក្នុងនាមវាឥឡូវថាឥឡូវឲ្យវាបតប់វាឬក៏យ៉ាងមិនក្ដៅក្នុងនាមវាជាមេដឹកនាំហើយវេទកានឹងគឺជាវេទកាដែលវានិយាយរឿងប្រទេសជាតិវាត្រូវនិយាយអំពីបញ្ហាដំណាក់ស្រ័យជូនពលរដ្ឋវាមិនមែនមកដោះស្រាយបញ្ហាគ្រួសារវាចេញមកការពារប្រពន្ធវានៅលើវេទកានឹងទេវាបែរជាយកវេទកានេះចេញមកការពារប្រពន្ធវាមកបើឯងចង់ការពារប្រពន្ធអត់មានអាហាមខាត់ទេខ្នាយ Live Facebook ខ្លួនឯងឬក៏ឯងយកវេទកាណាផ្សេងទៅណាដោះស្រាយបញ្ហាខ្លួនឯងមិនមែនយកវេទកាគិតរឿងប្រទេសជាតិក្នុងនាមជាមេណាប្រើតួនាទីជាមេដឹកនាំចេញមកនិយាយការពារប្រពន្ធអញ្ចឹងឯងចង់ប្រាប់ត្រឡប់ទៅវិញអញ្ចឹងឥឡូវនេះខ្ញុំសូមទីយកវីដេអូមកសិននេះខ្ញុំចង់ចាក់ជូនបងប្អូនស្ដាប់ណាបងប្អូនតាំងទី1អរគុណចំពោះអ្នកដែលបានការពារឈប់ចាក់ពីដើមទីមកដើម្បីឲ្យបងប្អូនដឹងទី1អរគុណចំពោះអ្នកដែលបានការពារខ្លួនដើម្បីឲ្យបង្ហាញព្រោះឥឡូវចាប់ដើមគេវាយប្រហារគាត់ដោយអយុត្តិធម៌គ្រាន់តែជាគ្រួសារខ្ញុំឥឡូវខ្ញុំសុំក្នុងនាមជាប្តីល្ងាចនេះអឺតាមពិតដែលគេចេញមករិះគន់ទៅដល់ប្រពន្ធរបស់ខ្មែរឯងហ្នឹងគេមិនវាយគេមិនវាយប្រហារថាដោយសារនាងនឹងចេះនាងចុះទេគេនិយាយតាក់តងអំពីអំពើពុករលួយដែលគុណញឹមបានចេញមកនិយាយហ្នឹងតាក់តងនឹងអំពើពុករលួយដែលកំពុងបំផ្លាញនៅផលប្រយោជន៍ជាតិគឺស្ដាប់មិនតាន់ណាខ្មែរកុំយកវេទកាដែលគិតរឿងបន្ទោជាតិស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋហ្នឹងយកមកដោះស្រាយបញ្ហាខ្លួនឯងហេតុធ្វើជាមេដឹកនាំចៃម្រៃអញ្ចឹងបីសិតប្រាក់ខែបាត់នៅតែដល់ថ្ងៃបានចូលនិវត្តន៍ទេដូចសុតាមត្រូវចានៅនេះគេបន់បានចូលនិវត្តន៍ទៅគេបានសម្រាកណាសម្រាកកាយទៅវាកងនៅជួបជុំក្រុមសុខគ្រួសារគេអញធ្វើម៉េចគេហៅថាគនីសិនជីវិតណាគេធ្វើឲ្យជីវិតគេរស់នៅបែបសុខសบายគេអត់មានទុក្ខខ្វល់ខ្វាយអីនៅក្រាញ់រនាលណាញ់ហ្នឹងតទៀតទេនៅពួកនៅអឺរ៉ុបនេះមិនថានៅប្រទេសណាក៏ដោយនេះសម្រាប់ខ្ញុំនិយាយតែពួកនៅអឺរ៉ុបតែបើថានៅប្រទេសផ្សេងៗក៏ដូចគ្នាដែរគេធ្វើការបន់ដល់ពេលចូលនិវត្តន៍ហ្នឹងគេត្រេកអរណាស់ដើម្បីបានសម្រាប់ពីការងារបានដើរលំហែបានលេងទឹកខ្វល់ហ្នឹងអ្នកខ្លះគេសុំអត្រេតមុនផងគេខ្ជិលរងចាំតចាប់អត្រេតគេសុំអត្រេតមុនអាសុកិតខាតលុយខ្លះៗទៅដើម្បីអត្រេតមុនហើយអ្នកខ្លះគេទ្រាំដល់អត្រេតទៅបានលុយអត្រេតពេញតែម្ដងចាព្រោះព្រោះប្រទេសគេហ្នឹងហ្នឹងហើយណែព្រោះប្រទេសគេហ្នឹងជាតិស្នេហាជាតិសម្បើមណាស់ដល់អាយុចូលនិវត្តន៍ហើយនៅសោកលុយឲ្យមេដើម្បីធ្វើការបន្តទៀតគួរអាណិតណាស់សង្វេកពេកហើយណាឥឡូវមានទេតាពិតវាមានស្រឡាញ់ជាតិវាស្រឡាញ់លុយសំទោសសុវីកាប់បងប្អូនដឹងបងប្អូនដឹងមិនអីប្រទេសគេមហាសែនពួកគយទាំងអស់នៅមហាសែនឪម៉ែអាតឹងអខ្ញុំទៅទទួលកញ្ចប់ផ្ញើទៅស្រុកខ្មែរមកផ្ញើ express តាមធម្មតាតាមអាទិត្យទេយ៉ាងយូរមកដល់ណាផ្ញើ express អាលឿនហ្នឹងហើយហើយតែម្ដងនេះវាគាំងនៅត្រឹមកន្លែងគយហើយអាកុយហ្នឹងហ្នឹងហើយអាកុយហ្នឹងវាត្រូវទុករបស់យើងហ្នឹងដើម្បី control មើលគេមានច្បាប់របស់គេតម្លៃឧទាហរណ៍ក្នុងពួកយើងនៅក្នុងអាប្រអប់ហ្នឹងគេសួរយើងណាតើមានអ្វីខ្លះហើយក្នុងប្រអប់ហ្នឹងតើតម្លៃប្រមាណតម្លៃបូកសរុបពីប្រមាណដល់ប្រមាណក្នុងហ្នឹងបើសិនជាបាត់អាហ្នឹងគេចាញ់សងឧទាហរណ៍យើងដាក់ថាពី600ទៅ800
ណាអានឹងតម្លៃរបស់ដែលយើងក្នុងប្រអប់ហ្នឹងហើយបើសិនជាមានរឿងអ្វីកើតឡើងបាត់ចឹងទៅយើងអាចអ្វីដែលយើងធ្វើกระดาษហ្នឹងពី6ទៅ800អញ្ចឹងគេសំលុយយើងត្រឡប់មកវិញក្នុងចន្លោះហ្នឹងពី6ទៅ800ហ្នឹងហើយដល់ពេលអាប្រអប់ហ្នឹងបញ្ចូលមកដល់នៅក្នុងកន្លែងកយកយគេសួរគេមានច្បាប់របស់គេទៀតតម្លៃដែលយើងជួយទិញមកហ្នឹងពីនេះផ្ដល់នេះត្រូវអត់មានបង់ពន្ធទេចាប់ពីនេះដល់ទៅត្រូវបង់ពន្ធប៉ុន្តែអារបស់ដែលខ្ញុំវានៅក្នុងហ្នឹងវាត្រូវក្រមកម្រិតដែលត្រូវបង់ពន្ធអត់ត្រូវបង់ពន្ធទេប៉ុន្តែចុះហេតុអ្វីខ្ញុំបង់ពន្ធខ្ញុំអត់បានខ្ញុំខ្ជិលខលសួរតែខ្ញុំចង់និយាយថាទម្រាំទឹកបានប្រអប់ហ្នឹងមកដល់ខ្ញុំក៏ចាប់ហ្នឹងមកដល់ខ្ញុំរាប់3អាទិត្យណា4អាទិត្យតាំងរយៈពេលផ្ញើមកហើយវាសួរតាមសម្ដេចខ្ញុំអត់ត្រូវបង់ពន្ធទេប៉ុន្តែវាបង់ពន្ធតែខ្ញុំជឿថាពន្ធនោះដែលគេបង់នោះណាគឺចូលទៅក្នុងខាសរបស់រដ្ឋទាំងអស់អត់មាននៅក្នុងកប៉ាល់ឯកជននេះអត់មាននៅក្នុងកប៉ាល់ឯកជនទេណាអញ្ចឹងហើយគយទាំងអស់នោះដែលគេធ្វើការទាំងអស់នោះគេចិត្តគេចង់គេតឹងរឹងទាំងអស់ហ្នឹងគឺគេដើម្បីតែជាតិគេអភិវឌ្ឍដើម្បីតែជាតិគេជឿនលឿនដើម្បីរក្សាសុខភាព